បើបងឲ្យនិយមន័យផ្ទះគឺសំខាន់ណាស់ផ្ទះព្រោះជាកន្លែងដែលយើងចេញពីធ្វើការ stress ហត់មកយើងត្រូវរកកន្លែងណាដែលបំបត្តិ stress របស់យើងកន្លែងដែលផ្ដល់ភាពកក់ក្ដៅសុខភាពផ្លូវចិត្តអាហ្នឹងសំខាន់ណាស់បងឈ្មោះស៊ីមុចបងជាគ្រូពេទ្យម្នាក់ចាហើយបងបានផ្លាស់ប្ដូរទីលំនៅបងមកនៅ The Flora នេះអស់រយៈពេលប្រហែលជា4-5ខែដែរហើយព្រោះទឹកផ្លាស់មកនៅដែរអញ្ចឹងណាអូនអញ្ចឹងដែលបងផ្លាស់ប្ដូរមកនៅទីនេះសំខាន់ផុតគឺទីធ្លាបងឃើញវាទលាយហើយវាមានសួនអីកន្លែងហាត់ប្រាណផ្សារទំនើបយើងអត់ពិបាកទៅឆ្ងាយអញ្ចឹងហើយបើដូចបងអីមានកូនទូចអីសាលានៅចិត្តយើងអត់ពិបាកថាខ្លាចអត់មានសាលាឲ្យកូនហើយយើងផ្ទះយើងធំទលាយយើងមកអញ្ចឹងយើងស្រួលកក់ក្ដៅអញ្ចឹងយើងអត់មកផ្ទះចៀតមូលហេតុដែលបងជ្រើសរើសយកវីឡាភ្លោះ A ឬក៏យើងអាន Twin A ហ្នឹងដោយសារទីធ្លាផ្ទះទលាយធំយើងសល់ខាងចំហៀងយើងចង់ធ្វើសួនក៏បានយើងចង់ឲ្យទលាយកូនលេងក៏បានហើយបើនិយាយពីក្នុងផ្ទះគឺទលាយយើងមានកូន2 3នាក់ក៏អត់បញ្ហាដែរព្រោះយើងអាចឲ្យគាត់លេងក្នុងផ្ទះក៏បានបើនៅក្រៅក៏មាន playground ឲ្យអូនដែរអញ្ចឹងយើងស្រួលយើងអត់សូវពិបាកថាអត់មានកន្លែងឲ្យកូនលេងផ្ទះចៀតអត់ទេចាហើយមុតផ្ទះគឺបងស្រឡាញ់ Twin A នេះគឺមុតផ្ទះមកគឺតាក់ទាញគឺស្រឡាញ់ផ្ទះរបៀបថាយើងម៉ូតតន់សម័យស្អាតចំណតអីយើងអាចដាក់ឡានបានឡាន2 3យើងស្រួលអត់ពិបាកថារកកន្លែងដាក់ឡានអត់បានអីចឹងណាបើខុសពីផ្ទះយើងនៅភ្នំពេញវាចៀតហ្នឹងហើយវាគិតថាវាចិត្តក្រុងមែនតែបើយើងគិតថាចងាយពីកន្លែងយើងទៅហ្នឹងវាប្រហែលតែយើងនេះដែរតែវាស្ទះចឹងណាអូនហើយនៅនេះយើងមានផ្សារទំនើបមានអីមានកន្លែងហែលទឹកអីសារទឹកបងអាចយកអូនទៅលេងបានអញ្ចឹងណាអូនបើនិយាយពីសន្តិសុខវិញយើងឃើញពីមួយកលៈទៅមួយកលៈសិតតែមានសន្តិសុខពីមកកម្រងទៅមកកម្រងអញ្ចឹងណាសន្តិសុខយើងចេញចូលអីគាត់មកចតភ្ញៀវអីគាត់មើលសុវត្ថិភាពល្អអញ្ចឹងបងបានណែនាំមិត្តភក្តិមួយចំនួនដែរហើយម៉ាក់បងក៏គាត់មកទិញនឹងដែរដោយសារគាត់ឃើញខ្យល់បរិយាកាសល្អហើយយើងសម្បូរសួនអញ្ចឹងគាត់ចាស់ចាស់គាត់អាចហាត់ប្រាណបាន